បងហើយអឺបងអឺបងបងហើយបងហើយអើអឺបងអើបងអូឡានីអូអាខ្ញុំមានបាក់ខ្ញុំមិនបានបាក់មិនបានបាក់ខ្ញុំមិនបានបាក់ខ្ញុំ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 បាក់អាប៉ាធ្វើម៉េចអាប៉ាហាចុចចុចចុចអាប៉ាជួលហាទៅសាវាបិទទេដល់ពេលនោះបើអឺបងជួលហាមិនទៅចុចមិនចូលអីមិនចូលទៅព្រឹកវាបើកទៅព្រឹកនោះមិនអត់ទាន់ចុចទៅវាទេអាឡោះទៅជួលទៅជួលទៅជួលតោះទៅនេះមិនអត់